ការសម្រេចចិត្តដោយខាងលើរបស់លោកខឺសគឺដើម្បីបំពេញតាមការទាមទាររបស់គណៈបកដែលជាដៃគូនៃរដ្ឋាភិបាលចម្រុះរបស់លោកឲ្យចេញផុតពីការដួលរលំបន្ទាប់ពីរូបលោកបានស្ថិតក្រោមការសិបអង្កេតអំពើពុករលួយនេះបើតាមការចេញផ្សាយ The ការសម្រេចចិត្តដោយខាងលើរបស់លោកខឺសគឺដើម្បីបំពេញតាមការទាមទាររបស់គណៈបកដែលជាដៃគូនៃរដ្ឋាភិបាលចម្រុះរបស់លោកហើយវាកើតមានឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះមុនពេលសភីអូទ្រីសត្រូវបានបើកកិច្ចប្រជុំពិសេសមួយដើម្បីបោះឆ្នោតដកទំនុកចិត្តពីលោកខឺសដែលនឹងបង្ខំឲ្យលោកត្រូវចោះចេញពីតំណែងដដែល ក្រុមរដ្ឋអញ្ញាអូទ្រីសបានដាក់លោកខឺសនៅមនុស្សប្រាំបួននាក់ទៀតឲ្យស្ថិតក្រោមការសិបអង្កេតជុំវិញការសង្ស័យពីករណីរំលោភទំនុកចិត្តពុករលួយនឹងស៊ីសំណូកជាមួយកម្រិតនៃការជាប់ពាក់ព័ន្ធខកខកគ្នាលោកខឺសបានបដិសេធថាលោកមិនបានប្រព្រឹត្តខុសអ្វីឡើយសម្រាប់អ្នកដែលគួរឡើងឈីអធិការបដីថ្មីគឺលោកខឺសបានប្រាប់ថាលោកនឹងស្នើឲ្យជ្រើសរើសរដ្ឋមន្ត្រីការបរទេសលោកអាឡិចសាន់ដឺឆាលិនបឺកក៏បញ្ជាក់ថាលោក